ភាពយន្ត Promising Young Woman ដែលជារឿងកំប្លែងបែបចម្លែកដឹកនាំរឿងដោយអ្នកស្រី Emerald Fennell ហើយបានសម្រាប់ខ្លួននៅមហាវិទ្យាល័យកាលពី10ឆ្នាំមុនអ្នកនាង Carrie Mulligan សម្ដែងជាតួអង្គនាង Casey និយាយថា Years later and she's still living very much 10ឆ្នាំមកហើយនាងនៅតែរស់នៅជាមួយភាពតក់ស្លុតនៅអ្វីដែលបានកើតឡើងចំពោះនាងប៉ុន្តែនាងកំពុងព្យាយាមរកផ្លូវជំនះវាហើយផ្លូវនោះគឺកែប្រែភាពអយុត្តិធម៌ម្ដងមួយម្ដងមួយតារាសម្ដែង Carrie Mulligan ថាខ្សែភាពយន្តនេះបង្ហាញពីភាពភ័យរន្ធត់នេះមិនមែនជាអំពើជ្រុលនិយមនិងអំពើហិង្សាឬការរំលោភបំពានដ៏អាក្រក់បំផុតដែលស្ត្រីបានជួបប្រទះនោះទេវាគឺជាអំពើបំពានទូទៅដែលយើងស្គាល់ទៅហើយនៅក្នុងសង្គមខ្សែភាពយន្តនេះកំពុងទទួលបានការចាប់អារម្មណ៍សម្រាប់ពានរង្វាន់អូស្ការ Sophie Marciano ចំណែករឿង Losing Alice ដឹកនាំរឿងដោយជនជាតិអាមេរិកកាំងដើមកំណើតអ៊ីស្រាអែលអ្នកស្រី Sigal Avin គឺជារឿងភាគមួយស្ដីពីការប្រជែងអំណាចរវាងស្ត្រីពីរនាក់តួអង្គ Alice ដើរតួដោយតារាសម្ដែងអ៊ីស្រាអែល Ayelet Zor គឺជាអ្នកផលិតខ្សែភាពយន្តអាយុជាង40ឆ្នាំដែលតស៊ូក្នុងជីវិតជាអ្នកសិល្បៈជាម្ដាយនិងជាភរិយាឯតួអង្គ Sophie ជាអ្នកនិពន្ធនិងជាតារាសម្ដែងវ័យក្មេងពោពេញទៅដោយភាពច្នៃប្រឌិតនិងមហិច្ឆតាគ្មានគូប្រៀបស្ត្រីទាំងពីរជួបគ្នានៅលើរថភ្លើងហើយចាប់ផ្ដើមសហការគ្នា Alice នឹងដឹកនាំរឿងរបស់ Sophie ដែលជាប្រភេទរឿងរន្ធត់ស្រើបស្រាលហើយស្វាមីល្បីរបស់ Alice សម្ដែងជាតួឯកប្រុសតារាសម្ដែង Ayelet Zor និយាយថារឿងផ្លូវភេទត្រីកោណនេះមានលក្ខណៈដូចជារឿងរ៉ាវដែលមានស្រាប់អំពីការលះបង់ដែលសិល្បករសុខចិត្តចំណាយសម្រាប់ភាពច្នៃប្រឌិតនិងភាពជោគជ័យអំពីល្បែងអំណាចរវាងស្ត្រីវ័យចំណាស់និងស្ត្រីវ័យក្មេងនិងអំពីគោលបំណងចង់ជោគជ័យគ្រប់បែបយ៉ាងរបស់ស្ត្រីអ្នកនាង Ayelet Zor ដែលសម្ដែងជាតួអង្គនាង Alice និយាយថាA woman has to do something awful to save her kids or something questionable. ស្ត្រីអាចធ្វើរឿងអាក្រក់ដើម្បីកូនឬអាពាហ៍ពិពាហ៍របស់នាងបានត្រូវតែមានហេតុផលបើមិនដូច្នេះទេយើងមិនអាចអត់អន់ទោសឲ្យនាងបានទេប៉ុន្តែក្នុងករណីនេះអ្វីដែលអ្នកដឹកនាំរឿង Sigal បានធ្វើសម្រាប់តួអង្គ Alice គឺនាងអាចធ្វើរឿងអាក្រក់សម្រាប់ជួយខ្លួនឯងបានព្រោះតែនាងចង់ធ្វើរឿងភាគ Losing Alice កំពុងចាក់ផ្សាយនៅក្នុងប្រទេសជាង100ចុងក្រោយនេះតារាសម្ដែងឈ្នះពានរង្វាន់អូស្ការនិងតារាចម្រៀងឈ្នះពានរង្វាន់ Grammy អ្នកនាង Jennifer Hudson បាននាំតួអង្គ Aretha Franklin ទៅលើផ្ទាំងសម្ពុតសក្នុងភាពយន្តជីវប្រវត្តិចំណងជើងថា Respect ដែលដឹកនាំរឿងដោយអ្នកស្រី Lizzle Tommy សាច់រឿងបង្ហាញពីដំណើរជោគជ័យរបស់ម្ចាស់សត្រីនៃតន្ត្រី Soul តាំងពីនៅកុមារជាអ្នកចម្រៀងជាក្រុមរហូតក្លាយជាកំពូលតារាចម្រៀងអន្តរជាតិពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA